بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله ថ្ងៃនេះយើងចូលដល់ហាឌីសទី325តទៅទៀតក្នុងគីតាបនេះយើងចូលដល់ហាឌីសអស្មាប៊ីនទីអប៊ីបកររសឌីកររ៉ាឌីអល់ឡោះអានហ៊ូម៉ាقالت قدمت علي أمي وهي مشركة في عهد رسول الله صلى الله عليه وسلم فاستفتيت رسول الله صلى الله عليه وسلم قلت قدمت علي أمي وهي راغبة أفأصل أمي قال نعم صلي أمك رواه البخاري ومسلم ចឹងយើងមើលនៅក្នុង hadith នេះតើ النبي صلى الله عليه وسلم បានប្រាប់ទៅកាន់ស្ត្រីម្នាក់ដែលជាកូនរបស់អាប៊ូបកររសិទ្ធិករ៉ាឌីយ៉ាឡូអានហាប្រាប់យ៉ាងដូចម្ដេចនៅពេលដែលគាត់មកសួរនាប៊ីសុលសាមពាក់ព័ន្ធនឹងម្ដាយរបស់គាត់នេះអញ្ចឹងយើងមើលនាប៊ីប្រាប់គាត់មិននៅក្នុងហាឌីសនេះអំពីមៃអស្មាកូនស្រីរបស់អាប៊ូបកររសិទ្ធិករ៉ាឌីយ៉ាឡូអានហ៊ូម៉ាកាលាតគាត់បាននិយាយថាកាឌីម៉ាត់អាឡៃយ៉ាអ៊ុមមីវ៉ាហ៊ីយ៉ាមូស្រីកាហ្វីអាហ្ឌីរ៉ាស៊ូលីឡាម្ដាយរបស់ខ្ញុំបានមកជួបខ្ញុំនៅក្នុងសម័យនាប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសឡាំខណៈដែលគាត់ជាស្ត្រីមូស្រីកាស្ត្រីកាហ្វៀតចង់និយាយថាម្ដាយរបស់គាត់មិនមែនជាអ្នកអ៊ីស្លាមទេអាប៊ូបាករអស្ឌីករ៉ាឌីអល់ឡោះអានហាជាអ្នកមូមីនមានជំនឿទៅចំពោះអល់ឡោះតាឡាតាមនាប៊ីមូហាំម៉ាត់សុលឡាឡោះអាឡៃហ៊ីវ៉ាសឡាំក៏ដូចគ្នាដែរកូនស្រីរបស់គាត់ឈ្មោះមៃអស្មារ៉ាឌីអល់ឡោះអានហាដោយឡែកម្ដាយរបស់មៃអស្មានេះគាត់មិនបានចូលអ៊ីស្លាមទេស្ថិតនៅក្នុងកាហ្វេនេះឡើយស្ថិតនៅក្នុងកាហ្វេអញ្ចឹងក៏កូនស្រីនេះមកជួបបើនិយាយថាម៉េចនិយាយថាម្ដាយរបស់ខ្ញុំនេះមកជួបខ្ញុំនៅក្នុងសម័យនាប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសឡាំ First of all to Rasulullah sallallahu alayhi wa sallam ខ្ញុំក៏បានសួរពីនាប៊ីសួរនាប៊ីសុលឡាឡោះអំពីគាត់មានន័យថាគាត់មិនបានដឹងហុគមថាតើត្រូវធ្វើល្អដាក់ម្ដាយរបស់គាត់វិញដែរឬទេគណៈដែរម្ដាយរបស់គាត់មិនមែនអ៊ីស្លាមទេប្រសិនបើម្ដាយគាត់ជាស្ត្រីមូស្លីមមុមីណាគឺអត់មានបញ្ហាទេត្រូវធ្វើល្អដែរហើយប៉ុន្តែនេះបញ្ហាត្រង់ថាម្ដាយរបស់គាត់មិនមែនជាអ៊ីស្លាមទេមករកគាត់អញ្ចឹងគាត់បានសួរនាប៊ីសុលឡាឡោះអាឡៃហ្វាសឡាំពីរឿងនេះគុលទូقدمت علي امي وهي راغبه គាត់បានសួរនាប៊ីថាយ៉ារ៉ាស៊ូលឡោះម្ដាយរបស់ខ្ញុំមករកខ្ញុំហើយដោយគាត់ចង់បានអ្វីមួយពីខ្ញុំឬក៏គាត់ចង់ឲ្យមនអត្ថន័យរបស់វាណាចង់គាត់ចង់ឲ្យកូនតអាចទៅជាពួកគាត់ស្ដាប់បង្គាប់គាត់វ៉ាឡោះវ៉ាឡាំសំខាន់ម្ដាយមករកកូនដើម្បីឲ្យកូនធ្វើល្អដាក់ណាចង់បានអ្វីមួយពីកូនតែកូននេះអត់តាន់ឆ្លើយអត់តាន់ឆ្លើយតបទៅម្ដាយវិញទេដោយសារមិនតាន់បានដឹងហុគមថាទៅត្រូវឆ្លើយតបឬក៏មិនឆ្លើយតបត្រូវធ្វើល្អដាក់ឬក៏មិនត្រូវធ្វើល្អដាក់ដោយសារម្ដាយមិនមែនជាអ៊ីស្លាមទេមសួរនាប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសឡាំក៏ថាអញ្ចេះអាហ្វាអស្លីអ៊ុមមីតើខ្ញុំត្រូវភ្ជាប់សាច់សាលោហិតជាមួយម្ដាយខ្ញុំឬខ្ញុំត្រូវធ្វើល្អដាក់ម្ដាយខ្ញុំអត់សួរនាប៊ីសុលឡាឡោះអញ្ចឹងកលណាមនាប៊ីមានប្រសាសន៍ថាបាទស៊ីលីអ៊ុមមីចូលអ្នកជាប់ជាមួយម្ដាយរបស់អ្នកចោះមានន័យថាធ្វើល្អដាក់ម្ដាយអ្នកទៅមានន័យថាប្រសិនបើទោះបីជាម្ដាយរបស់អ្នកមិនមែនអ៊ីស្លាមក៏ដោយណាត្រូវតែធ្វើល្អដាក់ត្រូវតែកតញ្ញូចំពោះម្ដាយណាដរាបណាមិនខុសនឹងច្បាប់អ៊ីស្លាមអញ្ចឹងកន្លែងនេះប្រសិនបើឪពុកម្ដាយឲ្យកូនធ្វើប្រការអាក្រក់
ឲ្យកូនធ្វើប្រការជ្រេកនឹងអល់ឡោះសុបហានវតាឡាគឺអត់អត់តាមទេណាតើតាមគាត់គឺដរាបណាមិនឪពុកម្ដាយមិនប្រាប់ឲ្យធ្វើប្រការអាក្រក់ទេណាធ្វើល្អដល់គាត់ដោយសារគាត់មានសិទ្ធជាករបាជាសញ្ញាជាមួយគាត់ជាមួយកូនហ្នឹងនៅក្នុងអល់កូរអានអល់ឡោះសុបហានវតាឡាបានប្រាប់وإن جاهداك على أن تشرك بي ما ليس لك به علم فلا تطعهما وصاحبهما في الدنيا معروفا الآية من أي ថាហើយប្រសិនបើគេទាំងពីរមានថាឪពុកម្ដាយជំរុញអ្នកឲ្យធ្វើប្រការជ្រេកនឹងយើងមានថាអល់ឡោះសុបហានាហូវ៉ាតអាឡាណាណាមាឡៃសាលកាប៊ីហ៊ី علم នៅអ្វីដែលអ្នកមិនបានដឹងអំពីវាហ្វាឡាទូទីអហូម៉ាដូច្នេះចូលអ្នកកុំស្ដាប់បង្គាប់គេគាត់ទាំងពីរអ្នកនោះកុំវ៉ាសោហិបហូម៉ាហ្វីឌុនយ៉ាម៉ារូហ្វាហើយត្រូវកតញ្ញូដាក់គាត់ទាំងពីរនៅក្នុងលោកីនេះដោយប្រការល្អណាអញ្ចឹងប្រសិនបើឪពុកម្ដាយជំរុញឬក៏បង្ខំឲ្យធ្វើប្រការអាក្រក់ណាមួយឲ្យធ្វើប្រការជ្រេកនឹងអល់ឡោះស៊ុបហានាតាឡាអល់ឡោះតាឡាហាមមិនត្រូវស្ដាប់បង្គាប់ទេតែអល់ឡោះតាឡាបង្គាប់ប្រើឲ្យកូននេះធ្វើល្អដាក់ឪពុកម្ដាយនៅលើឌុនយ៉ានេះដោយប្រការល្អណាមួយដែលមិនខុសនឹងច្បាប់ឥស្លាមអញ្ចឹងម្ដាយរបស់មីអស្មានេះមករកគាត់ដើម្បីឲ្យគាត់ជួយរឿងអ្វីមួយណាដល់ពេលអញ្ចឹងនប៊ីសល្លឡោះអាលៃហ្វសាឡាមក៏អនុញ្ញាតឲ្យកូនធ្វើល្អដាក់ម្ដាយទៅដល់រាប់ណាមិនខុសនឹងច្បាប់ឥស្លាមអញ្ចឹងកន្លែងនេះបង្ហាញថាបើទោះបីជាគេនោះមិនមែនជាសាសនាឥស្លាមមិនមែនជាអ្នកមូស្លីមក៏ដោយក៏យើងត្រូវធ្វើល្អដាក់ដែរដរាបណាគាត់ជាសាច់ញាតិជាមួយយើងជាជំនូនមួយជាទួតមួយជាម្ដាយជាឪពុកឧទាហរណ៍ទៅចុះយើងជាអ្នកអ៊ីស្លាមគាត់មិនមែនអ៊ីស្លាមទេអ្នកខ្លះគាត់ចូលសាសអញ្ចឹងគាត់អ៊ីស្លាមហើយប៉ុន្តែឪពុកម្ដាយរបស់គាត់នៅក្នុងសាសនាផ្សេងក្នុងកាហ្វេបងប្អូនគាត់នៅក្នុងសាសនាផ្សេងអញ្ចឹងគាត់ចូលអ៊ីស្លាមគាត់ជាអ្នកអ៊ីស្លាមហើយអញ្ចឹងគាត់ត្រូវធ្វើល្អដាក់ហើយគាត់ត្រូវកតញ្ញូចំពោះឪពុកម្ដាយរបស់គាត់ដល់រាប់ណាមិនខុសនឹងច្បាប់អ៊ីស្លាមដល់រាប់ណាមិននាំត្រូវធ្វើប្រការជ្រេកណាអញ្ចឹងហកកររបស់សាច់ញាតិនេះគឺត្រូវតែអនុវត្តណាត្រូវតែធ្វើល្អដាក់ឪពុកម្ដាយរបស់ខ្លួននេះឯង هذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته